ថៃកំពុងតែភ័យបុកពោះដេកលេងលក់បាយលេងឆ្ងាញ់ឆាយបងប្អូនព្រោះថានៅពេលនេះកងទ័ពមីយ៉ាន់ម៉ាបានបើកការប្រយុទ្ធគ្នាយ៉ាងសាហាវឃោរឃៅបំផុតជាមួយកងទ័ពផ្ដាច់ខ្លួនការ៉ែនរហូតដល់ថ្នាក់បាញ់ផ្លោដឹកគ្នាក្រាបធ្លាក់ចូលចំផ្ទះប្រជាពលរដ្ឋថៃរងការខូចខាតនៅតំបន់ព្រំដែនខេត្តតាក់មិនតែប៉ុណ្ណោះងាកមកមើលព្រំដែនខ្មែរយើងវិញស្ថានភាពក៏កំពុងតែឡាញកម្ដៅខ្លាំងដែររហូតដល់ថៃប្រកាសក្តែងក្តែងទៅកាន់អាមេរិកថានឹងមិនអនុញ្ញាតឲ្យកម្ពុជាចូលរួមក្នុងសមរយុទ្ធ Cobra Gold ឆ្នាំ2029នេះទេ បាទសូមជម្រាបសួរទៅកាន់ប្រិយមិត្តដែលកំពុងតែទស្សនាវីដេអូនេះទាំងអស់គ្នាឬមួយក៏សួស្តីពុកម៉ែបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីរាប់អានសូមស្វាគមន៍មកកាន់ Channel PH707 នៅថ្ងៃទី26ខែមករាឆ្នាំ2026នេះខ្ញុំបាទបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនសាជាថ្មីជាមួយនឹងព័ត៌មានថ្មីក្តៅក្តៅហុយហុយតែម្ដងថ្ងៃនេះមីយ៉ាន់ម៉ាលេងឈុតធំហើយបងប្អូនវាយជាមួយកងទ័ពការ៉ានលើកនេះធ្វើឲ្យប៉ាក់ផលទៅដល់ថៃធ្វើឲ្យថៃភ័យខ្លួនហើយតើព្រឹត្តិការណ៍នេះវាមានភាពតានតឹងកម្រិតណាហើយថៃកំពុងតែមានល្បិចអ្វីមកលើកម្ពុជាយើងទៀតសូមបងប្អូនតាមដានស្ដាប់ការអត្ថាធិប្បាយរបស់ខ្ញុំបាទឌូតតទៅបាទបងប្អូនជាទីគោរពចូលមកដងអត្ថបទព័ត៌មានទី1របស់យឿនគឺពិតជាក្តៅគគុកមែនតែនកងទ័ពរបស់រដ្ឋាភិបាលមីយ៉ាន់ម៉ាបានបើកការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាជាមួយនឹងកងទ័ពផ្ដាច់ខ្លួនរបស់ការ៉ែនការប្រយុទ្ធគ្នានេះគឺកាយសាហាវបំផុតរហូតដល់មានការបាញ់ប្លង់ដាស់គ្នាទៅវិញទៅមកហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺក្របប្លង់ទាំងអស់នោះបានធ្លាយទៅចំផ្ទះរបស់ប្រជាពលរដ្ឋថៃនៅឯខេត្តជាប់ព្រំដែនជាមួយមីយ៉ាន់ម៉ាតែម្ដងអ្នកព្យាករណ៍សង្គ្រាមបានលើកឡើងថាការផ្ទុះសង្គ្រាមទ្រង់ទ្រាយធំរវាងប្រទេសភូមានិងប្រទេសថៃអាចនឹងចាប់ផ្ដើមមានរូបរាងឡើងនៅក្នុងឆ្នាំ2026នេះហើយហើយប្រសិនបើវាកើតឡើងមែននេះគឺជាសង្គ្រាមដ៏ធំដែលមិនធ្លាប់មានពីមុនមកទេងាកមកមើលស្ថានភាពជាក់ស្ដែងនៅថ្ងៃទី26មករា2026នេះការប្រយុទ្ធគ្នាគឺកាន់តែខ្លាំងឡើងឡើងហើយកងទ័ពមីយ៉ាន់ម៉ានិងកងទ័ពការ៉ានឬដែលបច្ចុប្បន្នគេហៅថាកងទ័ពខៅតូឡេដែលជាឈ្មោះតំណាងឲ្យរដ្ឋឯករាជ្យរបស់ជនជាតិការ៉ាននឹងបានប៉ះទង្គិចគ្នាដ៏កក្រើកនៅតំបន់មីនលៀផាន់ទល់មុខនឹងភូមិមេកូនកែននិងភូមិហួយម៉ៅវងស្ថិតក្នុងឃុំមហាវណ្ណៈស្រុកមេស៊ូតខេត្តតាក់របស់ប្រទេសថៃបងប្អូនដឹងទេថាកងទ័ពមីយ៉ាន់ម៉ាដែលដឹកនាំដោយកងពលត្របៀកថ្មយើងលេខ22បានប្រើប្រាស់អាវុធធ្ងន់ធ្ងរនិងបច្ចេកវិទ្យាទំនើបទំនើបគេបានប្រើប្រាស់យន្តហោះគ្មានមនុស្សបើកឬយើងហៅថា drone ដើម្បីទម្លាក់គ្រាប់បែកនិងប្រើប្រាស់ drone អត្តឃាតដើម្បីកំណត់គោលដៅទីតាំងរបស់កងទ័ព KNU នៅក្នុងតំបន់រវាងអូហ៊ុយទីងហ្គូគ្រូទីបញ្ចុះសពភូមិផូនិងនៅផ្លូវបំបែកវត្តមីសក្នុងឃុំមីយ៉ាវ៉ាឌីនៃរដ្ឋការ៉ានប្រទេសមីយ៉ាន់ម៉ាតំបន់ដែលកំពុងវាយគ្នានេះគឺស្ថិតនៅទល់មុខភូមិហួយម៉ៅវងនៅទឹកដីថៃដែលមានចម្ងាយត្រឹមតែ1គីឡូម៉ែត្រប៉ុណ្ណោះពីព្រំដែនគេដឹងថាតំបន់នេះគឺជាតំបន់ប្រតិបត្តិការដ៏សំខាន់សម្រាប់ក្រុមតស៊ូ KNU ទោះបីជាចំនួនអ្នកស្លាប់និងរងរបួសមិនទាន់ដឹងច្បាស់នៅឡើយទេប៉ុន្តែយន្តហោះគ្មានមនុស្សបើកត្រូវបានគេឃើញថាបានវាយប្រហារទៅលើមូលដ្ឋានយោធាប៉ាសាក់យ៉ាងធ្ងន់ធ្ងររបាយការណ៍បានបង្ហាញទៀតថាកងទ័ពមីយ៉ាន់ម៉ាបានព្យាយាមសម្រុកចូលដណ្ដើមយកមូលដ្ឋានក្នុងភូមិប៉ាសាក់ប៉ុន្តែមិនបានជោគជ័យនោះទេទើបបណ្ដាលឲ្យមានការប៉ះទង្គិចគ្នាដោយអាវុធធំតូចយ៉ាងសាហាវជាលទ្ធផលអំបែងក្របនិងការបាញ់ប្លង់បានធ្វើឲ្យខូចខាតហេដ្ឋារចនាសម្ព័ន្ធនិងចំផ្ទះប្រជាពលរដ្ឋថៃអស់ចំនួន2ខ្នងត្រង់ចំណុចនេះហើយដែលធ្វើឲ្យថៃកំពុងតែមានការប្រុងប្រយ័ត្នខ្ពស់ហើយនិងត្រៀមបង្វែរប្រជាជនដើម្បីរត់គេចពីសង្គ្រាមទៀតហើយព្រោះថាមេដឹកនាំយោធាមីយ៉ាន់ម៉ាធ្លាប់បានប្រកាសហើយថានឹងមិនអនុញ្ញាតឲ្យពួកការ៉ានផ្ដាច់ខ្លួនធ្វើជារដ្ឋឯករាជ្យទេហើយឥឡូវនេះគេកំពុងតែស៊ើបអង្កេតរកញាក់នៅពីក្រោយដែលជួយគាំទ្រទៅដល់ KNU ទៀតផងសង្គ្រាមនេះកាន់តែធ្ងន់ធ្ងរហើយបងប្អូនឥឡូវនេះយើងងាកមកចាប់អារម្មណ៍រឿងរ៉ាវនៅព្រំដែនកម្ពុជាយើងវិញម្ដងដែលវាកំពុងតែក្តៅគគុកមិនចាញ់គ្នានោះទេថៃបានប្រកាសប្រាប់ទៅកាន់សហរដ្ឋអាមេរិកនៅក្នុងកម្មវិធីសមរយុទ្ធ Cobra Gold ឆ្នាំ2026នេះថាថៃមិនបានឈ្លានពានទឹកដីកម្ពុជាទេគេថាថៃមិនមែនជាអ្នកខកទេកម្ពុជាទេគឺជាអ្នកឈ្លានពានមកកាន់ទឹកដីថៃទៅវិញនេះគឺជាការចោទប្រកាន់ទាំងបំពានតែម្ដងសម្រាប់ស្ថានភាពនៅថ្ងៃទី26នេះកងទ័ពរបស់ថៃនៅតែបន្តសកម្មភាពឈ្លានពានទឹកដីកម្ពុជាយើងដដែលពួកគេបានឈូសឆ្លាយធ្វើផ្លូវកំទេចផ្លូវចាស់និងកាត់ផ្ដាច់ផ្លូវមិនឲ្យប្រជាពលរដ្ឋខ្មែរយើងចូលទៅកាន់លំនៅឋានរបស់ពួកគាត់ មិនតែប៉ុណ្ណោះថៃថែមទាំងបានប្រមូលទ័ពមកកាន់តែច្រើនជីលេនដែនធ្វើត្រង់សេថ្មីថ្មីនិងឈូសឆ្លាយផ្ទះសម្បែងរបស់ប្រជាពលរដ្ឋខ្មែរយើងទៀតចំណុចដែលបងប្អូនកងទ័ពកម្ពុជាយើងត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតនោះគឺពួកចៅឈ្លានពានសៀមគេបានប្រើប្រាស់ឧបករណ៍ drone ដើម្បីឈ្លបយកការងារនិងសង្កេតមើលសកម្មភាពនានារបស់កងទ័ពកម្ពុជាយើងគ្រប់ពេលវេលា បងប្អូនដឹងទេថានៅលើ page បណ្ដាញសង្គមមួយរបស់ថៃគេបានបង្ហោះចោទប្រកាន់ថាកម្ពុជាយើងកំពុងតែសាងសង់លេនដែនថ្មីថ្មីហាក់បីដូចជាត្រៀមបាក់ការប្រយុទ្ធសង្គ្រាមជាមួយថៃអញ្ចឹងហើយ គេបានភ្ជាប់មកជាមួយនៅរូបភាពដែលគេលួចថតបានពីកាមេរ៉ានិងដ្រូនរបស់គេ បង្ហាញពីសកម្មភាពយោធារបស់យើងនេះសបញ្ជាក់ឲ្យឃើញថាថៃកំពុងតែឃ្លាំមើលយើងខ្លាំងណាស់រឿងរ៉ាវដែលគួរឲ្យចាប់អារម្មណ៍មួយទៀតនោះគឺនៅព្រឹកថ្ងៃទី26ខែមករាឆ្នាំ2026នេះអគ្គមេបញ្ជាការកម្ពុជានៃកងទ័ពថៃបានប្រកាសប្រាប់ទៅកាន់ឯកអគ្គរដ្ឋទូតអាមេរិកថ្មីប្រចាំនៅទីក្រុងបាងកក នៅក្នុងសន្និសីទសារព័ត៌មានស្ដីពីសមយុទ្ធ Cobra Gold 2026ថៃបានបញ្ជាក់ច្បាស់ៗថា លើកនេះនឹងមិនមានវត្តមានកម្ពុជាចូលរួមជាអ្នកសង្កេតការណ៍នោះទេមូលហេតុដែលគេលើកឡើងគឺដោយសារតែមានការប្រយុទ្ធគ្នានិងភាពតានតឹងនៅព្រំដែនថ្មីៗនេះសៀមបានបញ្ជាក់ប្រាប់ទូតអាមេរិកដើម្បីជៀសវាងកុំឲ្យអាមេរិកសួរនាំរឿងស្ដារទំនាក់ទំនងយោធាជាមួយកម្ពុជាឬរឿងដែលអាមេរិកត្រៀមធ្វើសមយុទ្ធឆ្មោមអង្គរ Angkor Sentinel ជាមួយកម្ពុជាអ្នកពេលខាងមុខនិយាយឲ្យចំទៅគឺថៃគេខឹងគេមិនអនុញ្ញាតឲ្យកម្ពុជាចូលមើល Cobra Gold ហើយគេក៏ប្រកាសថានឹងមិនចូលរួមសមយុទ្ធដែលកម្ពុជាធ្វើជាមួយអាមេរិកដែរប៉ុន្តែអ្វីដែលធ្វើឲ្យសៀមមុខស្ងួតនោះគឺសូម្បីតែអនុព័ន្ធយោធាអាមេរិកប្រចាំនៅក្រុងបាងកកក៏បាននិយាយកាន់ជើងកម្ពុជាដែរកាលពីប៉ុន្មានថ្ងៃមុនសៀមបាននាំមន្ត្រីអាមេរិកទៅមើលព្រំដែនហើយចោទថាកម្ពុជាប្រែប្រាប្រាសាទធ្វើជាលេនឋានឬមូលដ្ឋានទ័ពប៉ុន្តែអនុព័ន្ធយោធាអាមេរិកបានបកស្រាយថាវាមិនមែនជារឿងខុសទេសម្រាប់កម្ពុជាព្រោះកម្ពុជាគឺជាអ្នកការពារខ្លួនហើយដែនអធិបតេយ្យភាពទាំងអស់នោះគឺជាទឹកដីរបស់កម្ពុជា ការដែលកម្ពុជាឈរជើងនៅលើប្រាសាទជារឿងធម្មតាសិទ្ធិរបស់គេ ការឆ្លើយតបនេះធ្វើឲ្យក្រុមយោធាឆៃខឹងសម្បាខ្លាំងណាស់ប៉ុន្តែមិនហ៊ានតតាំងចំចំជាមួយអាមេរិកទេ បានត្រឹមតែបង្ហោះសារខូចចិត្តតាមបណ្ដាញសង្គមប៉ុណ្ណោះបងប្អូនជនរួមជាតិជាទីគោរពមានមតិមួយចំនួនឬការយល់ឃើញរបស់បងប្អូនយើងខ្លះបានចោទសួរថាបើកងទ័ពកម្ពុជាយើងខ្លាំងពូកែមែនហេតុអីបានជាថៃឬចៅសៀមព្រៃនឹងនៅតែអាចយកទឹកដីកម្ពុជាយើងបាន ថ្ងៃនេះខ្ញុំបាទសូមដកស្រង់ការបកស្រាយពីគេហទំព័រលោកនៅប្រុសមកជម្រាបជូនដើម្បីឲ្យបងប្អូនពិចារណាទាំងអស់គ្នាទីមួយយើងត្រូវមើលលើប្រវត្តិសាស្ត្រកាលពីសម័យមុនពិតជាមានការច្បាំងគ្នាដណ្ដើមទឹកដីមែនប៉ុន្តែក្នុងបរិបទសម័យទំនើបប្រទេសទាំងពីរជាសមាជិកអាស៊ាន ដែលត្រូវដោះស្រាយបញ្ហាតាមផ្លូវច្បាប់និងសន្តិវិធី ទី2សមត្ថភាពយោធា នៅឆ្នាំ2026នេះកងទ័ពកម្ពុជាយើងមានបទពិសោធន៍ខ្ពស់ណាស់ក្នុងការប្រយុទ្ធបែបព្រៃភ្នំនិងមានឆន្ទៈមោះមុតការពារជាតិទោះបីថៃមានថវិកាច្រើន មានយន្តហោះទំនើបទំនើបជាងយើងក៏ដោយប៉ុន្តែចិត្តសាស្ត្រនិងភាពក្លាហានគឺជារឿងសំខាន់ទី3រឿងដែលថាថៃយកទឹកដីបានធៀបពេលទៅមិនមែនយើងចាញ់សង្គ្រាមទើបគេយកទឹកដីបានទេប៉ុន្តែសៀមតែងតែប្រើល្បិចកិច្ចកល ពួកគេចូលមកកាន់កាប់នៅពេលដែលមានបទឈប់ចាញ់មានន័យថាកងទ័ពកម្ពុជាយើងគោរពកិច្ចព្រមព្រៀងគោរពសន្តិភាព តែសៀមឆ្លៀតឱកាសនោះលួចចូលមកបោះបង្គោលលួចចូលមកសង់ផ្លូវដូច្នេះវាមិនមែនមានន័យថាយើងខ្សោយទេ តែមកពីគេមានពុតត្បុតម្យ៉ាងទៀតប្រទេសបារាំងក៏កំពុងតែមើលឃើញភាពមិនប្រក្រតីរបស់ថៃដែរបារាំងបានត្រៀមខ្លួនរួចរាល់ក្នុងការផ្ដល់ឯកសារនិងផែនទីដើម្បីជួយដោះស្រាយបញ្ហាព្រំដែននៅតុលាការអន្តរជាតិបារាំងដឹងច្បាស់ថាថៃបានបោះបង្គោលចូលដីខ្មែរហើយថែមទាំងគូផែនទីដោយឯកតាភាគីទៀតផងរឿងនេះវែងឆ្ងាយណាស់ខ្ញុំបាទនឹងលើកយកមកលម្អិតជូននៅវីដេអូក្រោយទៀតសរុបសេចក្តីមកទោះបីជាថៃព្យាយាមបង្ករឿងព្យាយាមចោទប្រកាន់ឬប្រើល្បិចកិច្ចកលយ៉ាងណាក៏ដោយក៏កងទ័ពកម្ពុជាយើងនៅតែរឹងមាំនិងមានការទទួលស្គាល់ពីអន្តរជាតិជាពិសេសតាមរយៈបេសកកម្មរក្សាសន្តិភាពក្រោមឆត្រអង្គការសហប្រជាជាតិយើងស្រឡាញ់សន្តិភាពប៉ុន្តែយើងក៏មិនខ្លាចក្នុងការការពារទឹកដីដែរបាទពុកម៉ែបងប្អូនទាំងអស់គ្នាព័ត៌មានសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្ណឹងរឿងរ៉ាវលម្អិតអំពីជំនួយរបស់បារាំងនិងស្ថានភាពវិវត្តថ្មីៗខ្ញុំនឹង update ជូននៅវីដេអូក្រោយ។ សូមបងប្អូនកុំភ្លេចជួយ share វីដេអូនេះឲ្យបានច្រើនដើម្បីឲ្យពិភពលោកនិងបងប្អូនខ្មែរយើងបានដឹងពីការពិតដែលកំពុងកើតឡើងហើយកុំភ្លេចចុច subscribe និងដាក់រូបកណ្ដឹងនៅលើ Channel PH707 ដើម្បីទទួលបានព័ត៌មានថ្មីៗនិងទាន់ហេតុការណ៍នៅថ្ងៃស្អែកបន្តទៀតសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាព័ត៌មាននៅថ្ងៃនេះសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា។